ពូថៅកោសក់មិនបានមែនតែពុះអស់បានកំបិតកោកោបានតែកាប់ពុះអ្វីមិនបានទេបាយបរិភោគទេជ្រោកនៅខោអាវស្លៀកពាក់ថ្នាំកែរោគខ្យល់អាកាសធាតុមេឃដីព្រៃភ្នំមនុស្សប្រុសស្រីសត្វដេរឆានគោក្របីលាក់អ្វីអ្វីផ្សេងគ្នាបើសរុបចូលក្នុងធម្មាមាន3គឺកុសលធម៌អកុសលធម៌និងអព្យាកតធម៌ធម៌ទាំង3រួមតែមួយគឺសប្បេធម្មាអនត្តាសេចក្តីសុខនៅត្រង់ការមិនចាប់ប្រកាន់នៅពួកធម៌ទាំងអស់នេះព្រោះបរមត្ថធម៌តែមានជាធម្មតាមិនខ្វល់ច្រើនចម្រើនសុខមិនស្ដុកចិត្តមិនជាប់ស្អិតមិនទាស់ចិត្តពិតបញ្ញាចិត្តស្ងប់នឹងប្រឹងការងារជាចិត្តថ្លាមានមេត្តាឲ្យអភ័យសុខក្រៃហងធម្មៈដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងឲ្យដឹងគឺធម្មជាតិធម្មជាតិជាថ្នាំជាបាលរោគទាំងរោគកាយទាំងរោគចិត្តបដិបត្តិធម៌គឺការចូលដល់ធម្មជាតិធម្មជាតិជាលោកីយ៍បរមត្ថជាការពិតតាមបច្ច័យរៀបរយត្រឹមត្រូវចិត្តសត្វលោកក្រវល់ក្រវាយទៅដោយរោគកិលេសប្រាថ្នាសេចក្តីសុខស្ងប់តែបែរជាទុកទោមនស្សតានតឹងសោកសៅក្តៅក្រហាយមានតែវិវាទដូចត្រូវភ្លើងឆេះព្រោះមាននៅសេចក្តីប្រកាន់ត្រូវព្យាបាលដោយធម្មៈគឺធម្មជាត្រូវក្រេបផឹកសច្ចៈរស់ទើបអស់ការប្រកាន់ប្រគល់ជីវិតឲ្យដល់ធម្មជាតិវិញមានចិត្តស្ងប់ត្រជាក់កាយចិត្តជីវិតប្រចាំថ្ងៃគឺបឋានៈជាទីតាំងនៃសតិរលឹកនៅផ្ទះក៏មានកាយមានចិត្តទៅនៅវត្តក៏មានកាយមានចិត្តដូចគ្នាក៏អាចមានបញ្ហាព្រោះអធ្យាស្រ័យមិនដូចគ្នាមិនថានៅផ្ទះនៅវត្តឬនៅព្រៃសំខាន់អាវាសជាទីសប្បាយនៅដូចជាផ្ទះសំណាក់ទោះជាផ្ទះខ្លួនឯងនៅក៏អស់បញ្ហាគឺយកផ្ទះជាវត្តយកជីវិតខ្លួនឯងជាឧបករណ៍វឹកហាត់អប់រំសតិមានប្រត្រាយបៃតងអត្ថកថាមានកល្យាណមិត្តមានលោកគ្រូអាចារ្យមានអាវាសជាទីសប្បាយមិនមានបញ្ហាចង្អៀតចិត្តនឹងអ្នកណាឡើយហើយសំខាន់ជាទីបំផុតនោះគឺមានបញ្ញាចូលដល់ធម្មជាតិក្រេបផឹកនៅសច្ចៈរស់លះសេចក្តីប្រកាន់ត្រូវចាំថាមានផ្ទះជាវត្តកាយវាចាចិត្តមានជីវិតជាបតដ្ឋាន។